បាទសូមស្វាគមន៍កម្មវិធី channel របស់ខ្ញុំបាទជួបជាមួយខ្ញុំយុវវ័ត Chess ឥឡូវយើងបន្ត limit យើងទៀតណាកាលវីដេអូមុនខ្ញុំបានផ្សាយម៉ាទី10ណាបាទឥឡូវខ្ញុំផ្សាយទី11អញ្ចឹងនេះវាប្លែកជាងមុនតិចដោយសារទៅរឿងទី3បាទរឿងទី3គឺរូបមុននេះគិតម្ដងណាបាទអញ្ចឹងអ្នកទាំងនេះទៅគិតថានៅពេលដែល x ចុះ3តាកន្សោមណាធ្វើ0ព្រោះយើងបានដឹងហើយវិធីសាស្ត្ររបស់យើងណាដើម្បីគណនានេះវា0ទី1គឺដាក់ប្រយោគនឹងពីបាញ់គឺជាផលគុណកតាកតាគឺកតា0ណាអញ្ចឹងរបៀបមើលទៅកតា0គឺយើងមើលទៅនេះបាទ x ចុះ3បាទ x ចុះ3កតា0វាយ៉ាងម៉េចវិញមកប្រៀបអានអ្នកប្រៀបដូចសញ្ញាដកអញ្ចឹងណាបាទប្រៀបដូចសញ្ញាដកអញ្ចឹងនៅពេលx ចុះ3បាទត្រូវ3កតា x កតា0របស់វាគឺ x ដក13អញ្ចឹងវាមានន័យថាយើងដាក់ប្រយោគនៅពីបែងគឺកតា x ដក13បាទអញ្ចឹងយើងមើលយើងធ្វើយ៉ាងម៉េចនៅរឿងទី3ហ្នឹងប៉ុន្តែយើងឃើញរូបថាគេដឹងថាដើម្បីកានីលីមីតដំបូងគឺជាមួយរឿងរៀងសិនបាទរឿងគេ x ត្រូវ3បាទ3ស្គុន3ហ្មង3ស្គុន3គឺ20ហើយ3 3 3 20 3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 មកសូមណាអញ្ចឹងវាមានន័យថាយើងត្រូវដាក់ពីយកហើយនឹងពីបែងគឺជាផលគុណកតា x ដក13 x ដក3អញ្ចឹងក្រៅគឺមានដាក់ត្រែមកអញ្ចឹងនៅឃើញរូបមន្ត1គឺអាគីណាដកជួយនឹង b គីស្មៃគេស្មើនឹង a ដក b កតានឹង a ការ៉េបូកជួយនឹង a b បូកជួយនឹង b b ការ៉េបានអញ្ចឹង x គីបបានដកបានប្រមាណទឹកជីបឃើញ27គឺ3 3គីបចឹងណាណា3គីបចឹង a គឺ x b គឺ3ចឹង x ដក3កតានឹង a ការ៉េគឺ m ការ៉េ a ការ៉េគឺ x ការ៉េបូកជាមួយនឹង a គឺ x b គឺ m b គឺ3បូកជាមួយ b ការ៉េនេះអញ្ចឹងមានន័យថាកន្លែងនេះ x ដក3កតាឯគេx ការ៉េបូក 3x ណា 3x ដូចគ្នាណាបាទបូកបាន9បាទអញ្ចឹងយើងឃើញថាទាំងគឺយកនឹងភាបែងគឺមានកតា x ដក3ឯងបាទមានហើយសម្រួលចោលផ្លែនមកសល់ឯគេសល់ limit បាទ x ក្រ3នៃអីណាអូនេះសម្រួលច្រឡំអញ្ចឹងខ្ញុំដាក់ជួយណាបាទ x ការ៉េបូក 3x 9បាទនឹងយើងមិនដាក់បានណាចឹងសំសេរងទៅណាស្មើនឹង limit e រមាន3នៃ x ការ៉េបូក 3x បូក9ណាអញ្ចឹងចាប់ដើមជំនួស limit ចូលណាបាទ limit ខត្រ3មានថា3ការ៉េបូក3គឺនឹង3បូកបាទ9ឃើញបាន3ការ៉េ9បាទបូក9បូក9បាទឃើញបាន9 3ដងហ៎បូកមក10បាននេះ18ដើម្បីភាញ់មិនភាញ់បានណាឥឡូវជួយ12ណា12 limit x ខត្រមាន x ខត្រ2នៃ keep keep ដកជាមួយនឹង8លើអីលើ x ដក2ខ្ញុំនឹងសាកកត់តិចមើលចាញ់អត់ណា limit x ត្រូវ2បាទជួសសិនណាបាទមានរៀងអីគេមានរៀងអីមានរៀងជួសមើលសិនណាបាទ x ខត្រូវ2បាទ2ស្គុន3គឺ8 2ស្គុន3គឺ8ណា2 sec 3គឺ8មានន័យថា2 sec 3ណា2 sec 3បាទស្មើនឹង2គុណនឹង2គុណនឹង2បាទ2 4 8អីគឺ2 2 4បាទ
bốn bị đó ông vậy xem là phương vậy đó chân mê thang cái này ní với smile kì và smile kì x khát rộng pi pi sẽ còn bấy còn bấy còn bấy đó bấy sâu mà pi đó pi sâu mà riêng mình cũng nói sâu nữa sâu mà chân vì ai đó bọt pra được môn tấn môn tấn đạc nhưng anh ní xùm ở nhà tầng ní phơ cái này nhá phơ đòi khuôn ảnh phơ được khuôn ảnh hay bật chân thôi hỏi chứ xong không bằng để chụp làm video bọc chúng đó bạn chân chụp chúng chúng tập nắng chạm chụp khi nào về bật video bật to tiền đấy chân khi giờ chỉ gì mà làm vật tạm là ngon mỏi đấy tới đấy bạn xem ăn một món đi chân quên đi mình thà mở video đấy khi mà được cái chạm một món mình đi bình nữa đấy cứ một món a kíp mà đỏ chụp được b kíp mà nặng a đỏ b cái ta nặng a bột a cái đấy bột a b bột b b cái đấy trong phần nắng đấy chương một món đi một mùi video đi trong chép nắng con trai cho một cái sơn la sông nông trăm sơn la bị thâm to và con bay.